ឡុងសវណ្ណឌឿនរយៀលពីប្រដាល់ត្បិតកំពុងមមាញឹកអាជីវកម្មផ្ទាល់ខ្លួនជើងឯកសមរភូមិអ្នកប្រយុទ្ធភេសជ្ជៈគូជលទម្ងន់69គីឡូក្រាមរបស់ PNN ឡុងសវណ្ណឌឿនទទួលស្គាល់ថាខ្លួនហាក់ធ្លាក់ចុះទាំងសមត្ថភាពប្រកួតនិងរយៀលពីសង្វៀនមួយរយៈកន្លងមកនេះត្បិតសពថ្ងៃកំពុងពង្រីកនិងពង្រឹងទីផ្សារអាជីវកម្មផ្ទាល់ខ្លួនប្រាប់កីឡាដេលីនៅថ្ងៃទី12ខែកក្កដាអ្នកប្រដាល់បញ្ចប់បរិញ្ញាបត្រផ្នែកទីផ្សាររូបនេះបន្តថាខ្លួនកំពុងមមាញឹកទាំងអាជីវកម្មនិងការងារហើយឆ្លៀតវឹកហាត់ប្រដាល់បានតិចតួចប៉ុណ្ណោះឡុងសវណ្ណឌឿនរៀបរាប់បែបនេះមមាញឹកខ្លាំងមែនទែនបងទាំងការងារទាំងអាជីវកម្មហើយទាំងប្រដាល់នឹងដូចគ្នាខ្ញុំចង់វាយវិញខ្លាំងមែនទែនប៉ុន្តែបើខ្ញុំគិតតែទៅលើការវាយខ្ញុំបាត់ឱកាសការងារនិងបាត់ឱកាសអាជីវកម្មចឹងស្របពេលនឹងខ្ញុំកំពុងចែកពេលវេលាហើយពិបាកបំផុតគឺនៅដំណាក់កាលដំបូងនឹងបងបញ្ហាទាំងនេះហើយដែលធ្វើឲ្យខ្ញុំមានការប្រកួតទៅរៀងធ្លាក់ដៃច្រើននិយាយទៅធ្លាក់ច្រើនដោយសារទី1ការវឹកហាត់បានតិចទី2អត់សូវសុបាយចិត្តហើយទី3រឿងគ្រួសារបែបនេះក្តីអ្នកប្រដាល់ដើមកំណើតពីខេត្តកណ្ដាលរូបនេះអះអាងថានឹងបន្តខិតខំឆ្លៀតពេលវឹកវើដើម្បីពង្រឹងសមត្ថភាពឡើងសង្វៀនវិញនាពេលឆាប់ៗក្រោយអាជីវកម្មនិងការងាររបស់ខ្លួនដំណើរការរឹងដៃរឹងជើងសូមបញ្ជាក់ថាក្រៅពីអាជីពជាអ្នកប្រដាល់ឡុងសវណ្ណឌឿនក៏ជាពិធីករកីឡានៅស្ថានីយ៍ទូរទស្សន៍ CNC និង CTN រួមទាំងបច្ចុប្បន្នជាប្រធានទីផ្សារចែកចាយនៃក្រុមហ៊ុនគុណខ្មែរ Beverage ផងដែរ